ទីមួយត្រូវរៀបចំនឹងដាក់ឲ្យដំណើរការនៅគណៈវិធិជំនួយសង្គមជាកញ្ចប់គ្រួសារតាមរយៈការធ្វើសមាហរណកម្មនៅគណៈវិធិជំនួយសង្គមបញ្ចូលគ្នារួមមានគណៈវិធិអបឋមសាច់ប្រាក់ជួនដល់ស្ត្រីមានផ្ទៃពោះនិងកុមារក្រោមអាយុ2ឆ្នាំក្នុងគ្រួសារក្រីក្រគណៈវិធិអបឋមសាច់ប្រាក់ជួនជនពិការគណៈវិធិអបឋមមនុស្សវ័យចាស់និងគណៈវិធិអបឋមសាច់ប្រាក់ជួនសេះក្រីក្រនៅតាមភូមិសិក្សា តេប៉ីត្រូវរៀបចំគោលនយោបាយជាតិសង្គមសកិច្ចដើម្បីកំណត់ឲ្យបាននៅចាក់ខោវិស័យអតិភិបាការងារនឹងការទទួលខុសត្រូវរបស់ទូអង្គពាក់ព័ន្ធទាំងអស់សំដៅរួមចំណៃជួយស្រមរល់ក្តីលំបាកលើកកម្រិតជីវភាពសេចក្តីថ្លៃថ្នូរនិងកតញ្ញូរបស់ប្រជាជនទី3ការងារយុវនិតិសម្បទាត្រូវអនុវត្តសាឡបងក្នុងការទទួលយកអណិទេជនដែលដំណោះនឹងច្បាប់ មកថ្នាក់នៅនឹងអបរំកាយប្រែក្នុងបរិមាណ1សមស្របនិងពងរៀបបរិមាណជាបន្តបន្តស្របតាមសមត្ថភាពនិងលទ្ធភាពរបស់មណ្ឌលព្រមទាំងពលលឿនបញ្ចប់ឯកសារគតិយុត្តដែលនៅសេះសอลឲ្យបានឆាប់រហ័សទី4ត្រូវរៀបចំប្រព័ន្ធតណ្ណ័យគ្រប់គ្រងជនមានពិការភាពឲ្យបានច្បាស់លាស់និងជាទុកចិតបានពង្រឹងនិងពង្រីកកម្មវិធីកំណត់អត្តសញ្ញាណកម្មជនពិការតាមបែបគម្រូសង្គមនិងសិទ្ធិជាមូលដ្ឋានតាមរយៈកម្មវិធីនេះយើងអាចគ្រប់គ្រងតណ្ណ័យជនមានពិការភាពប្រកបដោយប្រសិទ្ធភាព ក្នុងការអនុវត្តកម្មវិធីជំរុញសង្គមសម្រាប់ជនពិការជំរញរោងចក្រសហគ្រាសក្រមហ៊ុនឯកជនក្នុងការទទួលយកជនពិការចូលបម្រើការងារតាមអត្រាដែលបានកំណត់និងចោះបញ្ជីការជួលរោងចក្រសហគ្រាសក្រមហ៊ុនឯកជនសម្ដៅពង្រឹងការអនុវត្តច្បាប់ស្តីពីកិច្ចការពៀននិងលើកកម្ពស់សិទ្ធិជនពិការឱ្យកាន់តែល្អប្រសើរឡើងថែមទៀតទី6ត្រូវបន្តផ្ដោតប្រព័ន្ធគោលនយោបាយឧបត្ថម្ភដល់ជនពិការ ទាំងការផ្ដាល់របបគោលនយោបាយថ្លៃធ្វើដំណើរនិងថ្លៃអាហារដល់ជនពិការដែលមកទទួលសេវាព្យាបាលនៅតាមមណ្ឌលស្ដារលັດតិភាពពលកម្មនិងការបើកផ្ដាល់របបគោលនយោបាយថែទាំសុខភាពជនជនពិការក្រីក្រក៏ដូចជាការសាងសង់ផ្ទះនិងការផ្ដាល់ប្រាក់កម្ចីសម្រាប់អភិវឌ្ឍមុខរបរជាដើមឯកឧត្តមរដ្ឋមន្ត្រីវង្សសុតក៏បានលើកឡើងផងដែរថា គណៈប្រទេសកម្ពុជារងការញញីខ្លាំងដោយជំងឺកូវីដ19នាគ្រាគន្លងមកនេះមានផ្នែកមួយចំនួននៃវិស័យសង្គមសិកមិនត្រឹមតែមិនបានអខានប៉ុណ្ណោះទេថែមទាំងសម្ដែងបានជោគជ័យថ្មីៗខ្លាំងខ្លាលើពីការរំពឹងតុកហើយគឺជាកិច្ចការស្នូលសម្រាប់ជីវភាពរបស់ប្រជាជនដែលកំពុងជួបបញ្ហាទៀតផងជាការកត់សម្គាល់នៅក្នុងពិធីបិទសន្និបាតលើកនេះក៏ដូចជានៅក្នុងចំនួនជាហូវហៃមក បន្ទោះបីជាថានៅមានបញ្ហាមួយចំនួនដែលត្រូវដោះស្រាយជាបន្តបន្ទាប់ប្តីក៏ឯកឧត្តមរដ្ឋមន្ត្រីតែងតាំងទៅសួរនាំតាមដានយ៉ាងយកចិត្តទុកដាក់និងសរសើមិនដាច់ពីមាត់នូវភាពជោគជ័យលើការរ ump ង់ទុកនៅគណៈវិធិឧបត្ថម្ភសាច់ប្រាក់ជូនដល់គ្រួសារក្រីក្រនិងងាយរងគ្រោះអមឡងពេលប្រយុទ្ធនឹងជំងឺកូវីដ19និងគណៈវិធិឧបត្ថម្ភសាច់ប្រាក់ជូនដល់ស្ត្រីមានផ្ទៃពោះនិងកុមារក្រមអាយុពីឆ្នាំជាដើម ក៏សូមជំរាបជូនផងដែរថាគណៈវិធិអបឋមសាច់ប្រាក់ជូនដល់គ្រូសាក្រីក្រនៅងាយរងគ្រោះអំឡងពេលប្រយុទ្ធនឹងជំងឺ Covid-19 ត្រូវបានដាក់ឲ្យដំណើរការកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2020ដោយមានអ្នកទទួលផលប្រមាណជា70ម៉ឺនគ្រួសារក្នុងមួយខែហើយគិតមកដល់ពេលនេះរាជរដ្ឋាភិបាលកម្ពុជាបានចំណាយថវិកាតាមរយៈគណៈវិធិមួយនេះអស់ច្រៀង562លានដុល្លារអាមេរិក ចំណែកសមិទ្ធផលសំខាន់ៗមួយចំនួនទៀតដោយជាមណ្ឌលថែទាំជនវលប្លាសម៉ារដីមណ្ឌលយុវនិតិសម្បទាជាដើមត្រូវបានដាក់ឲ្យដំណើរការគណៈមណ្ឌលមួយចំនួនទៀតកំពុងដំណើរការសាងសង់និងត្រូវបានដាក់ឲ្យប្រើប្រាស់ក្នុងពេលឆាប់ៗនឹងជាបន្តបន្តនាពេលខាងមុខ ចន្ទិមក្នុងការណែនាំប្រាំមួយចំណុចខាងលើនេះទៅឯកឧត្តមរដ្ឋមន្ត្រីវង្សស៊ុតក៏បានក្រើនរំលឹកដល់ថ្នាក់ដឹកនាំគ្រប់ស្ថាប័នទាំងអស់នៅក្រមអវាទរបស់ក្រសួងសង្គមកិច្ចធ្វើយ៉ាងណាប្រើប្រាស់ឲ្យអស់លទ្ធភាពនៅថនធានជាពិសេសមន្ត្រីដែលមានស្រាប់ប្រើប្រាស់ឲ្យចំគោលដៅនិងឲ្យមានប្រសិទ្ធភាពមុននឹងស្វែងរកការតែងតាំងឬច្រឹះរឹសមន្ត្រីថ្មីចូលបំរើការងារដែលការធ្វើបែបនេះក៏ជាការរួមចំណែកបងការប្រសិទ្ធភាពនិងគុណភាពមន្ត្រីនិងការងារផងដែរ ហើយអនុសាសន៍របស់ឯកឧត្តមរដ្ឋមន្ត្រីបែបនេះក៏អាចត្រូវបានចាត់ទុកថាជាការរួមចំណាយตัดបន្ថយការចំណាយឬសន្សំថវិការបស់រដ្ឋបានមួយកម្រិតផងដែរពីខ្ញុំខុនសុខៀន PNN ភ្នំពេញ